Hello. សួស្តីទស្សនិកជនខ្ញុំឈ្មោះភិរមខ្ញុំគឺជាអ្នក Photographer ហើយជាអ្នកថតវីដេអូថ្ងៃនេះខ្ញុំនឹងចែករំលែកនៅបទពិសោធន៍ក្នុងការថតរូបចង់ដឹងថាប្រភេទកាមេរ៉ាអ្វីដែលខ្ញុំត្រូវការថតរូបដើម្បីឲ្យស្រស់ស្អាតនោះគឺនេះណែ Nokia N6 សេរី2018ចង់ដឹងថាលក្ខណៈពិសេសរបស់វានេះមានអ្វីខ្លះតោះទៅទស្សនាទាំងអស់គ្នាកាមេរ៉ារបស់ Nokia N6 សេរី2018វាមាន function ជាច្រើននៅលើនឹងយើងមានតាក់ទងជាមួយនឹង ISO shutter speed តាក់ទងជាមួយនឹង focus ហើយនឹង white balance auto white balance ទូរស័ព្ទ Nokia 6 សេរី2018បង្កើតឡើងសម្រាប់អ្នកច្នៃប្រឌិតដោយផ្ដល់នូវមាតិកាគួរឲ្យភ្ញាក់ផ្អើលជាច្រើនទូរស័ព្ទ Nokia 6សេរី2018សម្បកអាលុយមីញ៉ូមអេក្រង់ទំហំ 5.5 អ៊ីងពណ៌ភ្លឺច្បាស់ល្អសំឡេងច្បាស់ធ្វើឲ្យលោកអ្នកកាន់តែរីករាយក្នុងការទស្សនាវីដេអូប្រតិបត្តិការលឿនបំពាក់ដោយប្រព័ន្ធប្រតិបត្តិការ Android Oreo ហើយអាចទទួលបានការអាប់ដេតទៅលើ Android version ចុងក្រោយបានទៀតផង SIM 2ប្រើជាមួយបច្ចេកវិទ្យា DualSense ដែលអាចឲ្យអ្នកថតរូបប៊ូទីហើយនឹងធ្វើការ Live ផ្ទាល់លើបណ្ដាញសង្គម Facebook និង YouTube ផងដែរកាន់តែពិសេសទិញទូរស័ព្ទ Nokia 6សេរី2018ជាមួយនឹងតម្លៃត្រឹមតែ $249 និងថែមជូនទូរស័ព្ទ Nokia 105ភ្លាមៗទៀតផង